ួរពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំនិយាយពីផលប្រយោជន៍នៃផ្កាឈូកផ្កាឈូកសម្រាប់វាដុះកើតមកគេអាចកាច់វាយកទៅផ្កាថ្វាយព្រះឬក៏យកទៅអ្នកខ្លះគេអាចយកទៅលក់អញ្ចឹងហើយសម្រាប់ផ្កាឈូកនឹងយើងយកទៅកាច់ធ្វើជាផ្កាលម្អដាក់អូដាក់អីដើម្បីស្រស់ស្អាត ហើយក្រអូបជារួមទៅផ្កាឈូកវាក្រអូបម្យ៉ាងពេលដែលអ្នកគេដាំផ្កាឈូកហ្នឹងបើសិនជាដាំអ្នកខ្លះគេដាំធ្វើជាកម្មផ្កាឈូកហ្នឹងវាទៅកាច់ជាទលក់ទៅអីតែបើសម្រាប់អ្នកស្រែអ្នកដែលគេដាំឈូកផ្ទាល់ហ្នឹងណាជាងការគេយកវាទៅធ្វើហូបជាមួយលក់ផ្អកលក់ប្រហុកលក់ត្រីប្រៃលក់ទឹកគ្រឿងអញ្ចឹងណាដោយសារនៅក្នុងផ្កាឈូកហ្នឹងវាមានអាក្បាលពិលគេហៅក្បាលពិលតាមស្រុកដល់ផ្សេងដឹងគេហៅអីតែបើថាខាងស្រុកខ្ញុំគេហៅក្បាលពិលគេគេបកអាផ្កាចេញមកគេយកអាក្បាលពិលហ្នឹងកាច់មកញ៉ាំកាច់ផ្កាឈូកហ្នឹងញ៉ាំពេលញ៉ាំទៅគឺមានរសជាតិឆ្ងាញ់ហើយអត់មានជាតិគីមីទេពីព្រោះឈូកអ្នកដែលដាំឈូកគឺយ៉ាងគេដាំនៅបឹងគឺថាបឹងខ្លះបឹងស្រែធម្មតាគេដាំទេបើបឹងដែលលិចទឹកទឹកទន្លេពេលទឹកទន្លេស្រកទៅគេដាំផ្កាឈូកដាំដាំឈូកហ្នឹងទៅដុះផ្កាចេញមកគឺអាហ្នឹងល្អអាហ្នឹងសម្រាប់ផ្កាឈូកហើយខ្ញុំមិនមានអីច្រើនទេខ្ញុំមានតែប៉ុណ្្នឹងទេតែបងប្អូនសូមជួយ like ហើយជួយ subscribe channel YouTube របស់ខ្ញុំមួយផងបាទអរគុណច្រើនអ្នកទាំងអស់គ្នាហើយផ្កាឈូកវាជាធម្មជាតិមួយដែលគួរឲ្យស្រឡាញ់ណាស់ទៅមើលផ្កាឈូកមានអារម្មណ៍ថារីករាយអរគុណ។